ជំរាបសួរអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះខ្ញុំមានលំហាត់សិស្សបកែដើម្បីចែករំលែកទៅអ្នកទាំងអស់គ្នាអញ្ចឹងតោះឥឡូវមុននឹងចាប់ដើមយើងអានប្រធានហាត់ជំនួយសិក្សាទាំងអស់គ្នាលំហាត់កគឺឲ្យចូលគណនាតម្លៃលេខនេះបាទខាងក្រោមគឺ A គឺស្មើ1នៅលើ5គុណនឹង7បូកនឹង1នៅលើ7គុណនឹង9បូកនឹង1នៅលើ9គុណនឹង11បូកនឹង1នៅលើ11គុណនឹង13បូកនឹង1នៅលើ13គុណនឹង15បាទលំហាត់ B គឺស្មើនឹង1នៅលើ10បូកនឹង1នៅលើ40បូកនឹង1នៅលើ88បូកនឹង1នៅលើ154បូកនឹង1នៅលើ238បាទអញ្ចឹងលំហាត់ហ្នឹងគឺចង់ឲ្យយើងនឹងរកតម្លៃនៃបាទនៃផលបូកប្រភេទហ្នឹងបាទដែលវាសិតសឹងតែមានភីបែងខុសគ្នាទាំងអស់បាទអញ្ចឹងវាជាលំហាត់របៀបនៃសិបកែបាទអញ្ចឹងតាមតាមដំណោះស្រាយជាមួយជំនាញទាំងអស់គ្នាបាទដំណោះស្រាយគណនាតម្លៃលេខខាងក្រោមបាទ A យើងអាចគណនាវាដោយផ្ដាច់វាបាទដើម្បីឲ្យមានភាពងាយស្រួលក្នុងការគណនាបាទអញ្ចឹងយើងសរសេរមករបៀបនៃការសរសេរយើងសរសេរថាយើងមាន1នៅលើ5គុណនឹង7បូកនឹង1នៅលើ7គុណនឹង9បាទហូរហែមកបាទបន្ទាប់មកស្មើនឹង1នៅលើ2បាទយើងមើលកតានេះកតានឹងគឺយើងអាចសរសេរវាទៅជាទម្រង់នៃផលដកបាទបន្ទាប់ពីយើងឧទាហរណ៍យើងតម្រូវភីបាយវាមកដកហើយគុណនឹង1នៅលើ2មកយើងឃើញថាវាដូចដើមវិញបាទយើងត្រូវធ្វើរបៀបណាដើម្បីឲ្យវាចូលរៀងដើមរបស់វាវិញបាទអញ្ចឹងយើងអាចសរសេរជារឿងបែបហ្នឹងបាទបន្ទាប់មកយើងអាចសម្រួលវាយើងឃើញថានេះយើងឃើញថានេះ5ដក1លើ7នេះយើងអាចបូកនឹង1នៅលើ7នេះយើងអាចស៊ីសងគ្នាបានអាចសម្រួលគ្នាបានហើយដក1លើ7នេះដក1លើ9នេះយើងអាចសម្រួលជាមួយខាងកតានេះបានបាទយើងអាចដកវាទៅស្មើសងនេះបាទយើងឃើញថាដក1នៅលើ11បូកនឹង1នៅលើ11វាស្មើសងបាទយើងអាចសម្រួលវាមកបាទសម្រួលបានរហូតមកចម្លើយដល់ពេលចុងក្រោយគឺយើងឃើញវាមាននឹងសល់តែតួចុងហើយនឹងបាទតួបាទសន្ទុះតួដើមនិងតួចុងបាទបន្ទាប់មកយើងអាចតម្រូវភីបាយមកបាទនេះវាចុងក្រោយនឹងសល់1នៅលើ2កតាយ1លើ5ដក1នៅលើ15បាទយើងអាចតម្រូវភីបាយហើយគុណនឹង1ភី2មកវាស្មើនឹង1នៅលើ15ហើយយើងសន្និដ្ឋានដូចចុងក្រោយមកគឺនេះ A នឹងគឺស្មើនឹង1នៅលើ15អញ្ចឹងយើងចូលដំណោះស្រាយនៃលំហាត់លេខ2បាទលំហាត់លេខ2នឹងក៏វាតម្រូវឲ្យយើងគណនាតម្លៃបាទតម្លៃលេខដែរអញ្ចឹងយើងធ្វើរបៀបលំហាត់លេខអក្សរ A មកបាទអញ្ចឹងយើងមាន1នៅលើ10បូកនឹង1នៅលើ40ហូរ50ហ្នឹងមកយើងអាចសរសេរវាស្មើដោយផ្ដាច់វាភីបែងបាទដោយធ្វើវាឲ្យ
មានផលគុណពីកតាហ្នឹងមកវាស្មើនឹង1នៅលើ2គុណនឹង5បូកនឹង1នៅលើ5គុណនឹង8បាទបូកហូរហែមកបូកនឹង1នៅលើ14គុណនឹង17បន្ទាប់មកយើងផ្ដាច់យ៉ាងណាដើម្បីឲ្យមានបាទផលដកដើម្បីស្រួលបាទងាយស្រួលការកែអានងាយបាទទៅជាស្មើ1លើ3បាទនេះយើងអាចផ្ដាច់វាទៅជាផលដកបែបនេះបានបាទដោយយើងស្រួលវាបាទដើម្បីមានភាពងាយស្រួលបាទនេះគឺទៅជាយើងអាចស្រួលដក1លើ5បូកនឹង1លើ5នេះអាចស្រួលបានបន្ទាប់មកយើងអាចស្រួលតតគ្នាមកចុងក្រោយគឺនឹងសល់ចម្លើយបាទនឹងសល់តែតម្លៃនៃលេខខាងដើមហ្នឹងខាងចុងបាទបន្ទាប់មកយើងកែនេះដោយបាទមានភាពងាយស្រួលគឺស្មើ1លើ3កតា1លើ2ដក1លើ17បាទស្មើនឹង5នៅលើ17គឺជាចម្លើយនៃបាទការកែនេះហ្នឹងអញ្ចឹងដូចនេះបាទ B ស្មើនឹង5នៅលើ17បាទអញ្ចឹងដំណោះស្រាយលំហាត់2ហ្នឹងចប់ត្រឹមតែប៉ុណ្្នឹងអញ្ចឹងសូមអ្នកទាំងអស់គ្នារៀនធ្វើវាសារឡើងវិញបាទអញ្ចឹងសិស្សប្រកែគឺទាមទារឲ្យយើងមានការអត់ធ្មត់ក្នុងការសិក្សាស្រាវជ្រាវលំហាត់ផ្លៃផ្លៃបានច្រើនក៏ដូចជាដឹងពីវិធីសាស្ត្រនៃការដោះស្រាយលំហាត់ឲ្យច្រើនពីព្រោះលំហាត់នៃសិស្សប្រកែគឺមានបាទល្បិចច្រើនហើយទាមទារឲ្យយើងបាទព្យាយាមសិក្សារៀនសូត្រឲ្យច្រើនផងដែរបាទសូមអរគុណចំពោះការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាបាទសូមជម្រាបលា